អូបើអាយដលចូលមើលទៀតអរស្ដីបងប្រុសបងម៉ៃសុគន្ធម៉ែបងសវងឯនៅបងចូលម៉ៃសុគន្ធទៅណាប្រុសនេះចូលមកហើយសួស្ដីគាត់ម្នាក់មួយម៉ាត់ទៅយើងដឹងថាបងម៉ៃសុគន្ធគាត់យកអាសនលហើយអញ្ចឹងយើងមានសង្ឃឹមច្រើនបើយើងយកឆែលស៊ីហើយនៅលីវើពូលហើយនឹងស្ប៉ានដឹងថាគាត់យកមួយណាទេបើជិះមើលគាត់សម្រាប់ចិត្តសិនប៉ុន្តែបើតាមមើលពីដំបូងគាត់ឆ្លាញ់សុំហងមិញបើបាយគាត់យកស្ប៉ាទៀតហើយបើមើលទៅថ្ងៃយកណាខ្ញុំយកអាប្រច្រាស់ហ្នឹងឯងបងប្អូនសួរគាត់ខ្លួនឯងថាបងវាក់ប្រៃប្រត់ឆាំពីលឹកយកមួយណាវាងលីវើពូលហើយនឹងបាសប៉ាបាទបងម៉ៃសុគន្ធក៏សួរថាយកអីអេដមីនឥឡូវបងប្អូនទាំងអស់គ្នាសួរថ្ងៃមុនថ្ងៃយកអីគេឥឡូវដឹងថាលីវើពូលដឹងថាឆែលស៊ីហើយនឹងអាសនលថ្ងៃយកអាសនលហើយប៉ុន្តែចង់ដឹងថាឆាំពីនថ្ងៃទី1នេះរវាងលីវើពូលមួយស្ប៉ាថ្ងៃយកអីបងថ្ងៃយកស្ប៉ាខ្ញុំយកលីវើពូលបងថ្ងៃយកលីវើពូលខ្ញុំយកស្ប៉ានិយាយមករួមមកបងបងអ្នកណាគេក៏ដឹងដែរពិភពលោកទទួលស្គាល់បងថាបងឯងនេះគឺជាមនុស្សចងរៃជាងគេហ្មងប៉ុន្តែខ្ញុំនិយាយមែនថាប៉ះសិនបងឯងយកអាណាក្រុមនឹងគឺត្រៀមខ្លួនឲ្យរ៉ាអពៅខ្ញុំអត់យកតាបងឯងគឺខ្ញុំនឹងយកបច្ច្រាស់ហ្មងអានេះនិយាយនៅក្នុងការឡាយឲ្យវាកៅថាបើទៅមកដឹងច្បាស់របស់គ្នាបងមករវាងនេះបងប្អូនយើងគាត់មើលបើ 2K កន្លះនេះបើ 2.4 នេះឥឡូវថ្ងៃយកមួយណាស្ប៉ាលីវើពូលជិតដល់ថ្ងៃហើយថ្ងៃទី21បាទលីថូថាឲ្យទៅបងម៉ៃសុគន្ធយកអាណាគឺយកបច្ច្រាស់ហើយបាទខ្ញុំក៏យកបច្ច្រាស់ដែរអត់មានយកតាមថ្ងៃទេបាទខ្ញុំនិយាយឲ្យស្រីថាឲ្យទៅបងម៉ៃសុគន្ធយកមួយណាគឺបាទនាំគ្នាយកបច្ច្រាស់ទៅបាទអត់មានស្ប៉ាយត្រូវឈ្នះទេបាទវាផ្ដាច់ព្រាត់នេះការប៉ុន្តែខ្ញុំស្គាល់បងម៉ៃសុគន្ធតាំងពី World Cup ម៉ែខ្ញុំនិយាយមែនណាបងខ្ញុំចំណាំមើលបងឯងការ World Cup តាមវិក32ក្រុមវិក32ក្រុមបងឯងយកអាឡម៉ង់ធ្លាក់ទៅវិក32ក្រុមការ World Cup បងម៉ៃសុគន្ធក៏យកឈានមកដល់វិក16ក្រុមទៀតវិក16ក្រុមបងម៉ៃសុគន្ធយកពូទីកាល់និងអាសង់ទីនពូទីកាល់និងអាសង់ទីនធ្លាក់ទៅវិក16ក្រុមទៀតបាទនេះបងម៉ៃសុគន្ធឈានមកដល់វិក8ក្រុមបាទវិក8ក្រុមបងម៉ៃសុគន្ធយកប្រេស៊ីលបាទយកក្រុមសាំបាប្រេស៊ីលធ្លាក់ទៀតចូលមកដល់វគ្គ4ក្រុមបងម៉ៃសុគន្ធយកអង់គ្លេសធ្លាក់ទៀតចូលមកដល់ final ឬសល់2ក្រុមចុងក្រោយបងម៉ៃសុគន្ធយកក្រូអាតចាញ់បារាំងទៀតឥឡូវគិតមើលតាំងពីវគ្គ32ក្រុមបើឡូវមកដល់វគ្គប្រៃព្រាត់ម៉ែណាចង្រៃរូតមកគូមិនបានផង32 16 8 4 2ចាញ់ទាំងអស់ហ្មងចាំមកខ្ញុំសរសើរថ្ងៃហ្មងបងឯងពិតជាមនុស្សចង្រៃលើលោកមែនហ្មងបងឯងខ្លាំងហូសហ្មងចុយម៉ៃបើវគ្គ32ក្រុមមកវគ្គចុងក្រោយបងម៉ៃសុគន្ធទម្លាក់ចោលទាំងអស់ឲ្យគាត់យកយ៉ាងម៉េចណេះតាក្រុមបាល់ទាត់ណាដែរបងម៉ៃសុគន្ធយកដាក់ cover នៅលើ profile ឲ្យឯងចាំត្រីខ្លួនហើយរ៉ាប់ទៅឯងចង់មាន5 10នាក់លើទីលាននេះក៏ដឹងឲ្យស្បៃហ្មងនេះបានថាអតិពលបងឯងខ្លាំងមែនតសើថ្ងៃមួយមែនមួយឲ្យបែរដៃ2ហ្មងបងឯងខ្លាំងហ៎បងឯងគិតមើលបងឯងតាមពី World Cup ឥឡូវមកដល់ Champion ទៀតអាថ្ងៃលីវើពូលត្រូវលេងយកពាននៅព្រីមលីកគាត់ថាថ្ងៃយកពានយកមែនយកលីវើពូលពឹបមែនទីស៊ីអាប្រាញ់តោះនោះអឺ4-1ថ្ងៃហ្នឹងបើសិនថ្ងៃយកមែនទីចាញ់បើហើយតែអរគុណថ្ងៃមកអរគុណធំមកបងប្រុសដែលថ្ងៃយកលីវើពូលគាត់ថាថ្ងៃយកលីវើពូលមែនទីស៊ីប្រាញ់តោះ4-1មែនទីលើកពានខុសតែមកបន្ទុកគាត់លីវើពូល97មែនទី98អូគាត់ទៅថ្ងៃសាហាវមែនហ្មងសាហាវណាស់បងប្រុសបងឯងនេះបាទយកអាណានឹងលីហ្នឹងហើយ
ចឹងអាសណលត្រៀមវើអាសណលអាសណលងប់ទីរអាសណលបាទអាសណលគ្នានំដែរបានឡើងមកដល់វាផ្ដាច់ព្រោះទេបានឡើងមកមករដូវកាលនេះបងមិនសគុណយកគ្នាទៀតងប់គ្នាកាច់កិនពេលហ្នឹងឯងឆើស៊ីសบายចិត្តចុយមកឲ្យលឺថាបាទបងមិនសគុណគាត់នេះហើយបាទគាត់យកអាសណលហើយបាទបងមិនសគុណគឺជាចំណែកមួយគេហៅថាតែយកអាហ្នឹងទៅលាយបងអឺបងឯងបងបាទមិនគូយករឿងពិតមកនិយាយសោះហ្នឹងបងបន្តែដល់សារបងប្អូនយកគាត់មើលច្រើនពេកអញ្ចឹងលាតដាក់ដាំឲ្យគាត់ដឹងមកឯហ្នឹង